សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះខ្ញុំទិញឡានបានមួយគ្រឿងទៀតបងប្អូនប្រភេទ Hyundai Kona បងប្អូនបាទបងប្អូនស្រឡាញ់អាចមកមើលបានតម្លៃលក់10000ជាងបងប្អូនបាទឡាននេះឆ្នាំ019មកជាមួយនឹង Smart Key បងប្អូនទីពីម្ចាស់ណាមកមាន2គ្រាប់បាទ Smart Key បាទអញ្ចឹងពេល lock ទៅក្តោប auto បាទពេលដោះ lock វិញវាមានលាកញ្ចក់មកវិញអញ្ចឹងទៅបងប្អូនបាទ option វាទំនើបបងប្អូនបាទមាន slide មានអីចឹងបងប្អូនបាទមាន slide counter មាន blind spot មាន parking sensor អី auto មុខសងខាងបងប្អូនបាទបងប្អូនស្រឡាញ់អាចមកមើលបានបាទតម្លៃលក់10000ជាងបងប្អូនបាទមើលមកជុំឡានបងប្អូនណាឡានឆ្នាំស៊ីទាំងអស់បងប្អូនបាទខាងមុខខាងក្រោយនៅស៊ីជឹកយើងមកមើលកៅអីខាងនេះបងប្អូនបាទកៅអី auto ហើយមានខ្យល់ក្តៅត្រជាក់បងប្អូនខ្យល់ក្តៅត្រជាក់បងប្អូនហើយមាន wireless charge នៅនេះបងប្អូនចឹងបងប្អូនប្រើ smartphone ត្រូវហើយបាទសាក wireless តម្លៃលក់10000ជាងបងប្អូនបងប្អូនស្រឡាញ់អាចមកមើលបាន Hyundai Kona ឆ្នាំ019ទិញពីម្ចាស់ដើមប្រើតិចគីឡូបងប្អូននេះផ្នែកខាងក្រោយឡានផ្នែកខាងក្រោយឡានបាទតលាយបងប្អូនបាទទ្វារបើកចង់90ដឺក្រេបងប្អូនណាចឹងនេះខ្ញុំ1ម៉ែត្រ8ខ្ញុំអង្គុយនៅផ្នែកខាងក្រោយនេះតលាយបងប្អូនបាទបងប្អូនស្រឡាញ់អាចមើលបានហើយនេះផ្នែកខាងគូតក្រោយបងប្អូនគូតក្រោយធំតលាយដាក់អវ៉ាន់បានច្រើនបងប្អូនបាទភាសាទូចអីត្រូវបងប្អូន បានតម្លៃលក់10000ជាងបងប្អូន option វិញកប់សេរីហើយចូលទៅមើលខាងក្នុងឆាសទីនេះក៏អីខាងតកងបងប្អូនហើយ auto នេះខាងដៃជាខាងតកងបងប្អូនមានកញ្ចក់មានអីចឹងទៅហើយយើងប្រឆេះមកនេះក្អីក្តៅត្រជាក់បងប្អូនបាទខាងនេះក្តៅខាងនេះត្រជាក់ហ្នឹងទៅបាទសេចយើងចុចចឹងទៅនេះបាទឡាឆាចត្រជាក់នេះគេមាន Apple CarPlay មានអីទៀតចឹងបងប្អូនបាទហើយមាននេះបងប្អូន slide counter ចុចមកនេះចុចអានេះមកវាលូតមកនេះបាទយ៉ាងនេះវាលូតអសរលូតអីមកបងប្អូនបាទហើយខាងនេះ blind spot បងប្អូនបាទចឹងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់អាចមកមើលបានបាទនេះមានដបបើកដែរបងប្អូនបាទចុចប៊ូតុងមកបើកបានបងប្អូនបាទស្អីខាងក្រោយថ្មីទាំងអស់បងប្អូនមើលសាច់ពូកនេះយើងនៅតែសម្អាតខាងក្នុងតិចទេបងប្អូនបាទចឹងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់អាចមកមើលបានបាទបានគ្រឿងនេះថ្លៃលក់10000ជាងបងប្អូន10000ជាង